មួយចានយើងទិញ10,000ដុល្លារក៏ដោយយើងហូបតែថ្ងៃហ្នឹងល្ងាចចាញ់មកវិញអលីហើយល្ងាចចាញ់ឲ្យវិញក្អូបពោះស្អុយយូយូអាកលៃហ្នឹងហើយដែលព្រះលោកសំដែងថាខ្លួនរបស់យើងហ្នឹងសិតតែគ្រឿងអាសពគ្រឿងសៅម៉មយូឧបសងពេលដែលឆានបាយពុទ្ធបរិស័ទហ្នឹងថ្ងៃព្រះអង្គឲ្យយើងឆានគ្រាន់តែត្រួតត្រងនៅសរីរៈរាងកាយឲ្យតាំងនៅបំបត្តិបងនៅរោគដែលស្រីឃ្លានយើងកុំជាប់ជំពាក់អារឿងមានបានអារឿងថាអត់ហូបអីហូបនឹងពេកពុះមនុស្សយើងគ្មានបណ្ណាហូបបាយម្ដង10ចានទេញោមហ្នឹងហើយហូបម្ដងតែមួយចានពីរចាននៅក្នុងធัวព្រះអង្គឲ្យយើងពិចារណាញោមពេលដែលយើងឆានបាយជាពិសេសប្រសងបើញោមអត់អីទេតែបើប្រសងពេលដែលឆានបាយពុទ្ធបរិស័ទហ្នឹងត្រូវគិតពិចារណាមើលអជាមយាបាយចវៃខេត្វាយោបណ្ឌបានតាំងហើយមិននោះណាមើលក្នុងអជាមយាទៅតាំងហើយដល់ថ្ងៃព្រះអង្គឲ្យយើងឆានហើយមានន័យថាចង្ហាន់ទាំងអស់នេះយើងឆានគ្រាន់តែត្រួតត្រងនៅសរីរៈរាងកាយឲ្យតាំងនៅបំបត្តិបងនៅរោគដែលស្រីឃ្លានការពៀនៅក្តៅការពៀនៅភ្លៀងនៅបញ្ចុះអីចឹងទៅបងមិនមែនឆានបាយអ្នកស្រុកឲ្យមានកម្លាំងហើយទៅលេងដោយកូនអ្នកស្រុកក៏មិនត្រូវដែរឆានបាយអ្នកស្រុកហើយអត្តអាងរាងកាយធ្វើដូចជាពូអ្នករបាំក៏មិនត្រូវដែរឆានបាយអ្នកស្រុកហើយមានកម្លាំងធ្វើឲ្យខ្លួនឯងកើតនៅបរិសមានអ្នកដូចជាអ្នកបដាលអ្នកលេងក៏មិនមែនជាអ្នកបូដែរយល់ម៉ាស់នឹងឯងចឹងអ្នកបូនឹងមិនមែនជាស្រួលប្រមាណណាយល់ម៉ាស់នឹងឯងចឹងឆានបាយញោមហើយពិចារណាអញ្ចឹងណាបងនឹងឯងចឹងព្រះអង្គថាគាត់ឲ្យឆានមកចំអែតបានទេប៉ុន្តែកុំឲ្យជាប់ជំពាក់អ្នកខ្លះជាប់ជំពាក់តែរឿងហូបចុកអ្នកខ្លះមិនបានហូបបានចុកឆ្ងាញ់ដូចគេនឹងលោកខាងតាកូនខាងតាចៅញោមអើយញោមអាត្មាដូចមិនចឹងសោះញោមគិតចេះរបស់មួយចានយើងទិញ10,000ដុល្លារក៏ដោយស្មាតោញោមយើងហូបតែថ្ងៃហ្នឹងល្ងាចចាញ់មកវិញអស់អលីងហើយល្ងាចចាញ់ឲ្យវិញក្អូបពោះស្អុយញោមអាកលៃនឹងហើយដែលព្រះលោកសំដែងថាខ្លួនរបស់យើងនឹងសិតតែគ្រឿងអាសពគ្រឿងសៅម៉មញោមកលៃនឹងព្រះអង្គឲ្យយើងពិចារណាកលៃនឹងអញ្ចឹងបានថាអារឿងបានហូបអត់ហូបនឹងកុំខ្វល់ច្រើនពេកអញ្ចឹងបានអាត្មាទៅទេសនាខែឆ្ងាយខ្លះដាច់ទាំងចង្ហាន់ព្រឹកចង្ហាន់ត្រង់អីអាត្មាអត់មានប្រាំម្ចាស់បុណ្យគេទេខ្ជិលពេកខ្លះខ្ជិលនឹងឲ្យឆាន់តែកាខ្វេទៅនៅឃើញថាជីវិតរបស់យើងនឹងមិនមានអីអស់ចាទេញោមបងបាយតែមួយចានមកពេលមួយចានឆាន់ហើយមានកម្លាំងហើយអស់ចេញចោលអស់ដូចតែគ្នាញោមមានអីទេហ្នឹងណាអញ្ចឹងបានព្រះអង្គឲ្យយើងគិតពិចារណាកន្លែងហ្នឹងថាកុំឲ្យជាប់ជំពាក់នៅក្នុងការហូបការញ៉ាំការបរិភោគនឹងឯងដែលលោកឲ្យឈ្មោះថាមត្តញ្ញូតានឹងឯងតើ